អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីនិងអ្នកនាងកញ្ញាសូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តអោកគនេះជាទីមេត្រីអ្នកនេសាទជនជាតិថៃម្នាក់ឈ្មោះលៃជាម្ចាស់លុយរាប់សែនដុល្លារគ្រាដែលគាត់រើសបានរបស់ចំណែកមួយដុំចាថាទៅរបស់ចំណែកនោះគឺជាអ្វីបានជាមានដំឡៃថ្លៃបែបនេះ ឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នាអ្នកនេតសាទជនជាតិថៃម្នាក់ដែលត្រូវបានសារព័ត៌មាន Daily Mail រាយការណ៍ថារូបគាត់មានសម្ងាងរឹះបានកំអួតត្រីបាឡែនមួយដុំដែលមានតម្លៃជាទឹកប្រាក់730 000ដុល្លារអាមេរិកអ្នកនេតសាទរូបនេះមានឈ្មោះថាឆាលឹមឆៃមហាផាន អាយុ20ឆ្នាំហើយរូបគាត់បានរើសកំអួតត្រីបាឡែនមួយដុំនោះពីឆ្នេរសមុទ្រសាមីឡាស្ថិតនៅភូមិខាងតបងនៃខេត្តសុងក្លាកាលពីថ្ងៃទី6ខែមករាឆ្នាំ2021កន្លងទៅលោកឆិលឹមឆៃបានប្រាប់អោយដឹងថាមុនដំបូងឡើយគាត់មិនបានស្គាល់ថាវាគឺជាកំអួតត្រីបាឡែននោះទេ ដោយពេលឃើញមួយផ្លែនគាត់គិតថាវាក្រាន់តាជាដុំថ្មធម្មតាប៉ុណ្ណោះតែពេលទៅដល់ចិត្តទៅដឹងថាវាមិនមែនជាដុំថ្មទេហើយពេលនោះគាត់គិតត្រឹមថាវាអាចជារបស់មានតម្លៃមួយក៏សម្រេចរឹសយកមកផ្ទះយ៉ាងណាក្ដីពេលមកដល់ផ្ទះនឹងបានសាក់សួរពលរដ្ឋចាស់ๆនៅក្នុងសហគមន៍ទៅគាត់បានដឹងថា ដុំដល꼿របស់បាននោះគឺជាកំអួតត្រីបាឡែនដែលជាវត្ថុដើមដ៏កម្រហើយមានតម្លៃសម្រាប់ផលិតជាទឹកអប់ថ្លៃៗនៅលើពិភពលោកកំអួតត្រីបាឡែនមួយដុំនោះមានទម្ងន់7គីឡូក្រាមហើយបើតាមតម្លៃក្នុងទីផ្សារនាពេលបច្ចុប្បន្ននេះវាអាចមានតម្លៃសរុប21ម៉ឺនផោន ឬស្មើនឹង28,6668ដុល្លារអាមេរិកគូបញ្ចាក់ជុនថាក្នុងរយៈពេលពលមិនឆ្នាំចុងក្រោយនេះដំណឹងដែលអ្នកនៃសានតាមសមុនរឹសបានកំអួតត្រៃបាឡែនបានកត់ឡើងមានជាហូហើយហើយគេក៏នៅចាំបានថាកាលពីឆ្នាំ2016មានអ្នកនៃសាទជុនជាតិអូមងម្នាក់រឹសបានកំអួតត្រៃបាឡែន ដែលមានទំងន់សរុប80គីឡូក្រាមនិងមានតម្លៃរហូតដល់3,000ដុល្លារអាមេរិកឯណោះបន្ទော်ពីរិស្សបានភ្លៀមគាត់ខ្លាយជាសិទ្ធិភ្លៀមតែម្ដងចាសំដាងមើលមិនខិញមែនបងប្អូនអ្នកនេសាទដែលក្រីក្រមួយរំខ្លាយទៅជាអ្នកមានបន្ទော်ពីរិស្សបានកំអួតត្រីបាឡែនមួយដុំដែលមានទំងន់7គីឡូក្រាម រឿងរ៉ាវនេះក៏តើបតែកើតឡើងថ្មីៗដែរបងប្អូនគឺកាលពីថ្ងៃទី6ខែមិថុនា2021នេះដែលកាលពីឆ្នាំ2016កន្លងទៅមានបរិសុទ្ធជនជាតិអូម៉ងម្នាក់ក៏ធ្លាប់រើសបានកំអូត្រីប alé នេះដែរមានទំងន់រហូតដល់80គីឡូក្រាមឯណោះហើយគាត់លក់បានក្នុងតម្លៃ3លានដុល្លារអាមេរិកឯណោះពិតជាមិនធម្មតាចំណែកឯបរិសុទ្ធជនជាតិថៃរូបនេះ កំអួតត្រៃបាលែនដែលមានទម្ងន់7គីឡូក្រាមគឺគាត់អាចលក់បានក្នុងតម្លៃចិត30លានដុល្លារទឹកប្រាក់នេះក៏ច្រើនសន្ធឹកសន្ធំអាចឲ្យគាត់ប្រកបមុខរបរអ្វីក៏បានទិញអ្វីក៏បានដែរចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីប្លែកៗជាបន្តទៀតសូមអរគុណសូមគោរពលា